អ្នកលេងគុនខ្មែរឆ្នើមនៅក្នុងប្រភេទគីឡូ2ផ្សេងគ្នាគឺឡៅចត្រានិងពេជ្របុនសិតនឹងត្រឡប់មកបង្ហាញមុខលើសង្វៀនឡើងវិញហើយនៅសប្តាហ៍នេះបន្ទាប់ពីពួកគេបានបាត់មុខមួយរយៈពីការប្រកួតគុនខ្មែរសម្រាប់កូនសិស្សក្លឹប911ឡៅចត្រាក្នុងការបើកឆាកជាថ្មីលើកនេះនឹងប្រឈមមុខជាមួយនឹងដៃគូចាស់ជើងខ្លាំងដែលកំពុងតែឡើងកោតនៅក្នុងទម្ងន់63.500 គីឡូក្រាមនៃក្លឹបសាឡវ៉ាន់កីឡាគឺឡុងបេនលឿននៅលើសង្វៀន CBS ថ្ងៃអាទិត្យទី4កក្កដាទោះបីជាស្ថិតនៅក្នុងលំដាប់ A+ ទៅហើយប៉ុន្តែនៅក្នុងការប្រកួតនេះត្រូវបានគេមើលឃើញថានឹងមិនងាយស្រួលនោះឡើយសម្រាប់ម្ចាស់មេដាយ SEA Games 2គ្រឿងរំនេះឡៅចត្រាបានខកខានឡើងសង្វៀនយូគូសមហើយខណៈដែលឡុងបេនលឿនកំពុងតែអភិវឌ្ឍខ្លួនជាលំដាប់អ្វីដែលគួរឲ្យកត់សម្គាល់ទៀតនោះអ្វីដែលបតិឡាវចត្រាធ្លាប់មានប្រវត្តិឈ្នះឡុងបេនលឿនម្ដងរួចទៅហើយក្តីក៏គេនឹងចាំបានថាការប្រកួតនោះកីឡាករមានដើមកំណើតពីខេត្តកំពតបានបង្កការលំបាកដល់ឡាវចត្រាមិនតិចទេហើយលទ្ធផលនៅពេលនោះក៏ឡុងបេនលឿនសន្សំចិត្តចង់ជម្រះជាថ្មីដែរខណៈដែលពេលនោះរូបគេត្រូវបានអញ្ញាកណ្ដាលបញ្ឈប់ដោយសារតែរបួសលើចិញ្ចើមរំខានដល់ការប្រកួតមិនអាចបន្តទៀតបានឡុងបេនលឿនគេបាននិយាយថាគេមិនអស់ចិត្តឡើយសម្រាប់ការស្ទូងសមត្ថភាពតទល់ឡៅចត្រានៅពេលនោះរាយជើងខ្លាំងម្នាក់ទៀតនៅក្នុងទម្ងន់54គីឡូក្រាមពេជ្របុនសិតក៏នឹងវិលវិញដែរសម្រាប់សប្តាហ៍ដំបូងរបស់គេនៅក្នុងការវិលមកកសាងប្រជាប្រិយភាពវិញលើកនេះគឺបន្ទាប់ពីកូនសិស្សរបស់លោកពេជ្រសុផាន់បានរត់សាត់ឆ្ងាយពីសង្វៀនចិត្តកន្លះឆ្នាំមកហើយពេជ្របុនសិតនឹងបើកការប្រកួតរបស់ខ្លួនដោយត្រូវចូលតតាំងជាមួយនឹងធុនអៀងឡេងកូនសិស្សរបស់លោកធុនសុភានៅថ្ងៃសុក្រសប្តាហ៍នេះពេជ្របុនសិតបានបាត់មុខពីសង្វៀនគុនខ្មែរទាំងស្រុងចិត្តកន្លះឆ្នាំមកហើយតាំងពីក្រោយការចាញ់ភុនឡាំងកូស៊ីនវគ្គពាក់កណ្ដាលដាច់ព្រាត់ខ្សែក្រវ៉ាត់មាសទម្ងន់54គីឡូក្រាមមុនពេលដែលរូបគេបានលេចលឺព័ត៌មានផ្ទុះវិវាទផ្ទៃក្នុងជាមួយនឹងគ្រូបង្វឹកលោកពេជ្រសុផាន់រហូតចែកផ្លូវគ្នាមុនពេលដែលចូលមកសុំការអនុគ្រោះនិងវឹកហាត់គុនខ្មែរឡើងវិញក្នុងក្លឹបកាលពីដើមខែមិថុនានេះ